ស៊ូលីងអ៊ីនាងទៅណាមកណាជួបពូខ្ញុំមែនទេ ជារឿងរបស់ខ្ញុំទេយើងបែកគ្នាហើយណាគ្មានអីចាំបាច់ត្រូវរាយការណ៍ប្រាប់ឯងទេ គាត់មានអាយុច្រើនល្បិចក៏ច្រើននេះគឺជាល្បិចធ្វើឲ្យគេអាណិតតើមិនអញ្ចឹងហ៎លពូត្រឡប់មកស្រុកវិញគឺដើម្បីដណ្ដើមមនុស្សនិងទ្រព្យសម្បត្តិគាត់កំពុងតែបោកប្រាស់នាងហើយនិយាយចប់ហើយនៅនេះលពូនេះមិនលពូលួចស្ដាប់ខ្ញុំរហូតតាមមែនទេប៉ាប៉ាក៏គិតថាខ្ញុំត្រឡប់មកវិញក៏ដើម្បីមកដណ្ដើមទ្រព្យសម្បត្តិដែរមែនទេ អើមិនមែននោះទេខ្ញុំមិនល្ងងឡើយបងប្រុសខ្ញុំប្រាប់ថាក្រុមហ៊ុនលពូនៅបរទេសនោះអាចទិញទ្រព្យសម្បត្តិគ្រួសារសុនបាន10ដងឯណា ឃ្លាននៅចាំតិចណា វ៉ាវឈ្ងុយណាស់លពូតូចលពូពិតជាប្រកែមែនអាយុ16ឆ្នាំចូលរៀនមហាវិទ្យាល័យអាយុ26ឆ្នាំជោគជ័យក្នុងឆាកជីវិតថែមទាំងចេះធ្វើម្ហូបទៀតប្រៀបធៀបមកខ្ញុំពិតជាមនុស្សអសមត្ថភាពម្នាក់មែន ឯងមិនមែនជាមនុស្សអសមត្ថភាពនោះទេឯងជាមនុស្សរីរាក់ទាក់ចិត្តទូលំទូលាយថែមទាំងចេះថតរូបទៀតឯងជាទេវតាតូចណា មែនទេទេវតាតូចមែនទេ រមើអីនឹង រមើស្លាប់របស់ខ្ញុំនឹងនេះទេវតាគឺសុទ្ធតែមានស្លាប់មិនចឹងឯងលពូតាញតាមពិតទេពេលលពូញញឹមពិតជាសង្ហាននេះត្រូវញញឹមឲ្យបានច្រើនញញឹមស្រស់ស្រាយសំណាងល្អនឹងចូលមកនេះ ងុយហើយហ៎បានតាអូនកំពុងតែមានតិចពូផងចាប់តែគេងទៅ ស៊ូលីងអ៊ីមិនតមកដល់ផ្ទះវិញផងនាងមានជំងឺឯកាទៀតយើងត្រូវមើលថែនាងឲ្យបានច្រើន លីអ៊ីឆាប់ណាស់បងមានការនិយាយជាមួយឯងបងបានត្រឹមកន្លែងជាច្រើនដើម្បីនិទានមុននឹងចូលគេងណា បងថ្លៃក៏មានរឿងរ៉ាវជាច្រើនចង់ចែករំលែកជាមួយអញដែរសុំតផងបងប្រុសបងថ្លៃខ្ញុំមកផ្ទះយប់ជ្រៅពេកធ្វើឲ្យបងត្រូវរងចាំយូរបែបនេះ ថ្ងៃនេះមើលទៅអារម្មណ៍ល្អខ្លាំងណាស់ណូតើតើដើរលេងជាមួយនឹងនរណាគេ ជាការសម្ងាត់ នាងចំក់នេះ លោកប្តីបងថាស៊ីវអ៊ីអាចប្រហែលជាមានគូស្នេហ៍ថ្មីហើយមើលទៅនោះ មិនអាចទេដឹងអីមិនអាចទេសៀវអ៊ីពិបាកនឹងរកមនុស្សដែលផ្ដល់សុវត្ថិភាពឲ្យនាងខ្លាំងណាស់ មែនហើយ ប្រហែលជាទៅដើរ ស៊ីវ លេង អ៊ីទោះ ជាមួយនឹង បីចូលចិត្តតង់ទៀមគេក៏មិនមែនចេះតែតង់ទៀមគ្រប់គ្នាដែរខ្ញុំច្បាស់ជារកប្តីដែលល្អនិងគួរឲ្យទុកចិត្តឲ្យនាងដូចជាបងអញ្ចឹង តើយើងទៅគេងទៅតោះឆាប់ឡើង លោកពៅតាញរាត្រីសួស្តីលោកពៅតាញរាត្រីសួស្តី រាត្រីសួស្តី លោកពៅតាញរាត្រីសួស្តី ប៉ាប៉ៅទៅបាត់គឺនៅសល់តែខ្ញុំម្នាក់ឯងនឹងហើយ លើ12ម៉ោងហើយដែលមកបាននៅក្បែរលោកពៅហើយពិតជាពិបាកត្រឹមនេះលោកពៅចាំខ្ញុំផង លេងអីលេងអីរឿងកន្លងមកជាកំហុសរបស់ខ្ញុំណាខ្ញុំសូមទោសដោយចិត្តស្មោះពិតមែនណាយើងត្រូវគ្នាវិញទៅបានទេត្រូវគ្នាវិញទៅណា លេបថ្នាំខុសតាមមែនទេនឹងមិនក៏មកនិយាយស្អប់បែបហ្នឹងបើមានស្លេះក៏ខ្ជាក់ចេញទៅនេះសរសៃប្រសាទមែន នាងអើយល្អណាស់ដាច់ចិត្តខ្លាំងណាស់មែនទេនាងប្រហែលជាលួចតាក់ទងលោកពូខ្ញុំតាំងពីដំបូងហើយមែនទេ តែឆ្ងាយ ស៊ូលីងអ៊ីនាងលួចក្បត់ចិត្តខ្ញុំហើយមែនទេហ៎លួចក្បត់ខ្ញុំតាំងពីពេលណាទៅ ចេញទេ ហេធ្វើនឹង លេងខ្ញុំភ្លាម ចង្រៃយោឯងហ៊ានប្រើភាសាលើបងស្រីយើងផងអាចង្រៃ